OK ហ្នឹងហើយពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទថ្ងៃនេះគឺវិលត្រឡប់ជួបជាមួយនឹង admin សាជាថ្មីម្ដងទៀតហើយពុកម៉ែបងប្អូនបាទសម្រាប់លេខ free នៅក្នុងថ្ងៃនេះណាពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់លេខ free គឺ admin បានត្រៀមរួចរាល់ជាស្រេចហើយបាទប៉ុន្តែពុកម៉ែបងប្អូនដែលគាត់ចូលមកក្រោយក្រោយសូមឲ្យពុកម៉ែបងប្អូនជួយ like ជួយ share បាទហើយនឹងជួយចុចជាវពុកម៉ែបងប្អូនណាបាទជួយចុចជាវហើយនឹងជួយ like ជួយ share ឲ្យ admin បានម្នាក់មួយផងដើម្បីពេលដែល admin ផុសទៅពុកម៉ែបងប្អូននឹងទទួលបានលេខ free មុនគេបាននេះគឺយើងចុចរបៀបនេះពុកម៉ែបងប្អូនណាបាទទី1គឺយើងជួយចុចសញ្ញាមេដៃម្នាក់មួយណាបាទពុកម៉ែបងប្អូនបាទហើយដល់ពេលទី2ពុកម៉ែបងប្អូនចុចជាវបាទពុកម៉ែបងប្អូនចុចជាវបាទហើយដាក់សញ្ញាកណ្ដឹងតាមគេហ្នឹងមកពុកម៉ែបងប្អូនណាបាទចុចតាមហ្នឹងមកហើយពេលដែល admin ផុសទៅពុកម៉ែបងប្អូននឹងឃើញលេខតម្រុយដែលល្អល្អយកទៅលេងមុនគេតែម្ដងពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទហើយសម្រាប់លេខតម្រុយរបស់ admin ផ្ទាល់ខាង admin នេះគឺអត់មានអឺយកជាសកុនយកជាអីទេពុកម៉ែបងប្អូនណាបាទអត់មានយកជាសកុនយកជាអីទេព្រោះអីខាង admin ធ្វើតម្រុយនេះគឺឲ្យលេខពុកម៉ែបងប្អូននឹងយកទៅលេង free តែម្ដងបាទប៉ុន្តែ admin សុំត្រឹមតែប៉ុណ្ណឹងទេពុកម៉ែបងប្អូនណាបាទជួយចុចជាវបាទជួយចុចជាវនិងជួយចុចសញ្ញាមេដៃហើយជាពិសេសបើសិនជាបាន comment ពាក្យថាហេងហេងបានម្នាក់មួយទៀតកាន់តែល្អហើយពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទហើយការពីម្សិលមិញណាលេខតម្រុយ free នេះគឺយើងចូលពុកម៉ែបងប្អូនទាំងអស់គ្នាបាទនិយាយទៅគឺពុកម៉ែបងប្អូនដែលគាត់ add ដែលគាត់មើលបាទដែលគាត់មើលនៅក្នុង channel YouTube របស់ admin ហ្នឹងគឺពុកម៉ែបងប្អូនដឹងហើយព្រោះអី admin អត់បានបង្ហាញលេខចូលកាលពីម្សិលមិញអីទេអញ្ចឹងពុកម៉ែបងប្អូនអាចផ្ទៀងផ្ទាត់លេខកាលពីម្សិលមិញបានណាបាទព្រោះអីលេខរបស់ admin អត់មានយកជាសគុណយកជាអីទេតែបើសិនជាពុកម៉ែបងប្អូនថាចង់បានបាទចង់បានលេខដែលបញ្ជាក់ប៉ុស្តិ៍ឬក៏បញ្ជាក់អីនោះពុកម៉ែបងប្អូនអាច comment នៅខាងក្រោមទៅពុកម៉ែបងប្អូនចង់បានប៉ុស្តិ៍អីបាទពុកម៉ែបងប្អូនចង់បានប៉ុស្តិ៍អីណាបាទហើយឬក៏ពុកម៉ែបងប្អូនចង់ឲ្យ admin ដាក់លេខទូរស័ព្ទឬក៏ដាក់ជា Facebook អីដើម្បីឲ្យពុកម៉ែបងប្អូន chat មកក៏បានដែរតែ chat មកក៏ chat ទៅពុកម៉ែបងប្អូនបាទព្រោះអីខាង admin នេះគឺអត់យកសគុណទេណាបាទបញ្ជាក់ឲ្យបញ្ជាក់ទៀតគឺលេខនេះគឺតម្រុយ free ចែកជូនឲ្យពុកម៉ែបងប្អូនតែម្ដងបាទចែកជូនឲ្យពុកម៉ែបងប្អូនតែម្ដងណាគឺអត់មានយកសគុណយកអីទេពុកម៉ែបងប្អូនមិនបាច់ចាំភ័យព្រួយថា admin នឹងយកសគុណត្រូវហើយ admin យកសគុណយកអីទេអត់យកទេពុកម៉ែបងប្អូនយកលេខនេះទៅលេងចុះណាព្រោះអី admin ធ្វើចង់ឲ្យតែពុកម៉ែបងប្អូនហ្នឹងបានលេខត្រូវទេបាទបានលេខត្រូវទេចង់ឲ្យតែត្រូវចូលចំចឹងទៅហ្មងពុកម៉ែបងប្អូនណាបាទតែពុកម៉ែបងប្អូន admin ធ្វើលេខទៅវាពុកម៉ែបងប្អូនបានចូលបានអីចឹងទៅ admin ក៏សប្បាយដែរពុកម៉ែបងប្អូនណាបាទ admin ក៏សប្បាយចិត្តដែរអញ្ចឹងពុកម៉ែបងប្អូនដែលបានចូលមកទស្សនាពុកម៉ែបងប្អូនកុំភ្លេចណាបាទសូមឲ្យពុកម៉ែបងប្អូននិយាយតែនេះគឺ admin សូមចេញពីចិត្តតែម្ដងបាទជួយចុចសញ្ញាមេដៃណាបាទជាការលើកទឹកចិត្តឲ្យ admin ហ្នឹងមានកម្លាំងចិត្តធ្វើជាតម្រុយចែកជូនឲ្យពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃបាទព្រោះអីអានេះ admin អត់មានជាការលក់លេខលក់អីទេណាពុកម៉ែបងប្អូនបាទអញ្ចឹងមានសុំតែសុំត្រឹមតែឲ្យពុកម៉ែបងប្អូននឹងជួយចុចសញ្ញាមេដៃហើយពុកម៉ែបងប្អូនដែលគាត់មិនទាន់បានជួយចុចជាវសូមឲ្យពុកម៉ែបងប្អូនជួយចុចជាវម្នាក់មួយផងណាបាទហើយថ្ងៃនេះលេខល្អណាស់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទ4គ្រាប់4គ្រាប់បើពុកម៉ែបងប្អូនគិតថាច្រើនពុកម៉ែបងប្អូនអាចបន្ថយគ្រាប់ទៅនិយាយទៅលេខដែល admin ដាក់នៅខាងមុខគឺលេខហ្នឹងហើយល្អពុកម៉ែបងប្អូនណាបាទលេខដែល admin ដាក់នៅខាងមុខគឺលេខហ្នឹងហើយល្អអញ្ចឹងពុកម៉ែបងប្អូនអាចយកទៅលេងតាម admin ទៅណាបាទអាចយកទៅលេងតាម admin ទៅហើយធានាថាពុកម៉ែបងប្អូនមិនខកបំណងទេបាទមិនខកបំណងទេពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទអញ្ចឹងលេខតម្រុយរបស់ admin នៅក្នុងថ្ងៃនេះបាទគឺយើងត្រឹមប៉ុណ្ណឹងទៅចោះពុកម៉ែបងប្អូនណាជួបគ្នានៅក្នុងថ្ងៃស្អែកជាបន្តទៀតពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទជាចុងក្រោយ admin សូមជូនពរឲ្យពុកម៉ែបងប្អូនទទួលបានលាភសំណាងហេងហេងទាំងអស់គ្នាផងដែរ។